នឹងរបបដេរឆានក៏ដូចជាអ្នកដែលពូកែនិយាយលាបពណ៌លើស្រុកខ្មែរលើបងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់តែងតែនិយាយរិះគន់ដូចជាថ្នាក់ដឹកនាំវាពូកែលាបពណ៌ជាងគេនោះគឺអ្នកណាគេបងប្អូនគឺក្មួយប្រុសរបស់ខ្ញុំគឺអាសូរតនៈអាសូរតនៈគឺជាពីមុនវាគឺជាសត្វសំណក់មួយក្បាលដែលធ្វើការនៅប្រទេសកូរ៉េដែរធ្លាប់មកធ្វើការនៅប្រទេសកូរ៉េក៏ប៉ុន្តែមកធ្វើការស្រុកគេហើយវាមិនដែលយកភ្នែកមកមើលប្រទេសគេទេវាសុខចិត្តធ្វើជាឆ្កែបំរើរបបដេរឆានបាទសួស្តីសួស្តីបងរាជាហ្វីសុខទុក្ខយ៉ាងណាហើយបាទសុខទុក្ខធម្មតាបងសុខទុក្ខធម្មតាអញ្ចឹងសម្រាប់អាអូនឆ្កែរតនៈនេះអធិស្ឋានផងបងប្អូនដោយសារឈ្មោះរបស់វាគឺខ្ញុំតែងតែដាក់ឲ្យហើយគឺឆ្កែសូរតនៈតាំងពីដើមមកហើយគ្នាធ្វើឆ្កែយូរណាស់ហើយបាទគ្មានអ្វីលើនឹងទេសុខចិត្តនិយាយទាំងបិទភ្នែកទាំងគ្មានខួរក្បាលគិតពិចារណាបាទតែធ្វើដូចខ្លួនឯងអ្នកចេះចឹងបាទនិយាយមែនមកផែគ្មានមកផែ តែខ្ញុំគួរតែចូលរួមក្នុងការនិយាយជេរវាឬក៏យើងកាត់បន្ថយក្នុងភាពជេរប៉ុន្តែខ្ញុំបាននិយាយហើយខ្ញុំថាខ្ញុំនឹងសម្រាប់ជេរប៉ុន្តែខ្ញុំលក្ខណៈតលាក់ជា distract វិញលាក់ជា distract បាត់ជំនាញនៅក្នុងស្រុកខ្មែរបាទមានប្រមាណមួយក្រុមហើយមួយក្រុមហ្នឹងមានប្រមាណក្បាលហើយមួយក្បាលហ្នឹងគឺសិតតែគេហៅថាដុះស្នឹមប៉ុន្តែដូចជាអត់មានឃើញទៅណាទេបងប្អូនបងប្អូនដែលឃើញឆ្កែសន្តិភាពមានអ្វីដែលល្អប្រសើរជាងនេះក្នុងព្រោះដើម្បីតែអង្គមួយខែអង្គបេហ្នឹងពួកហ្នឹងហើយមួយវិញទៀតមកប្រៀបធៀបជាមួយបងប្អូនយើងដែលគាត់និយាយពីបញ្ហាសង្គមនៅក្រៅប្រទេសដូចជាអត់មានអីត្រូវស្មើគ្នាអត់ត្រូវស្មើគ្នាទេហើយខ្ញុំក៏មានការសោកស្ដាយសម្រាប់បងប្អូនខ្មែរមួយចំនួនដែលគាត់មានការគិតបាទមានការគិតដូចជាតាមសូរតនៈអញ្ចឹងណាហ្នឹងហើយហើយខ្ញុំគិតថាគួរតែគិតឡើងវិញទៅសម្រាប់ប្រទេសជាតិមួយនេះយើងអាយុច្រើនច្រើនអស់ហើយនៅពេលដែលយើងស្លាប់ទៅក៏យើងអត់អាចយកអ្វីទៅជាមួយបានដែរក្រៅពីភាពសក្តីថ្លៃថ្នូរនិងភាពទៀងត្រង់ណាយើងចូលរួមធ្វើអំពើល្អទាំងអស់គ្នាទៅកាលណាដែលប្រទេសជាតិមួយដែលមានមនុស្សធ្វើអំពើល្អណាគោរពនៅអ្វីដែលច្បាប់មានចែងកុំធ្វើបាបប្រជាពលរដ្ឋខ្លួនឯងណាត្រូវតែយកចិត្តទុកដាក់ជាមួយប្រជាពលរដ្ឋខ្លួនឯងប្រទេសនឹងឯងគឺជាប្រទេសមួយដែលមានភាពថ្លៃថ្នូរណាក៏ប៉ុន្តែនេះវាមិនមែនជាភាពថ្លៃថ្នូររបស់ប្រទេសមួយដែលកំពុងតែអួតខ្លួនឯងថាគឺជាប្រទេសដែលមានសុខសន្តិភាពគឺជាប្រទេសដែលមានឯករាជ្យអីចឹងណាហ្នឹងហើយវាអត់ទាន់ទទួលបានភាពពេញលេញបែបហ្នឹងទេពីព្រោះថ្ងៃនេះគ្រាន់តែប្រជាពលរដ្ឋមិនថាទាំងប្រជាពលរដ្ឋធម្មតាមិនថាទាំងប្រជាពលរដ្ឋដែលមានឥទ្ធិពលក្នុងការនិយាយបញ្ចេញមតិក៏ដូចជាការនិយាយពីបញ្ហាសង្គមក្នុងការចែករំលែកនៅចំណេះដឹងទៅដល់យុវជនខ្មែរបែរទៅជារបបដេរឆានចាប់ហើយពមៀនបាទហើយមួយក្រុមទៀតគឺបកកាយខាងលៀបពណ៌ដោយក្រុមឆ្កែសូរតនៈក៏ដូចជាក្រុមឆ្កែផៃវណ្ណៈក្រុមសំណកទាំងអស់ហ្នឹងគឺវាមិនមានតម្លៃអ្វីជាមនុស្សជាតិសោះទាំងតែខ្លួនឯងដឹងហើយឮហើយក៏ប៉ុន្តែខំប្រឹងបិទភ្នែកបិទវិជាណារឿងខ្លះស្ដាប់ឮតែបន្ទុកនៅក្នុងខួរណាហៅថាស្ដាប់មួយចំហៀងចេញមួយចំហៀងបើសិនជាយើងយកពេលវេលាហ្នឹងស្ដាប់ហើយគិតពិចារណាខ្ញុំសរសើរបងប្រុសម្នាក់ដែលគាត់ធ្វើការខ្ញុំសរសើរបងប្រុសម្នាក់ហ្នឹងគាត់ជាស្មៀនឃុំហ្នឹងគាត់ធ្វើការខាងនេះក៏ប៉ុន្តែខ្ញុំនៅតែសរសើរគាត់ដាច់ពីគាត់គាត់ធ្វើការគាត់មានច្បាប់មានទម្លាប់របស់គាត់ទៅគាត់ធ្វើការគាត់យកប្រជាជនជាធំណាគាត់ធ្វើការយកប្រជាជនជាធំខ្ញុំសរសើរគាត់ហើយមិននិយាយចឹងដើម្បីឲ្យគាត់មានបញ្ហាអត់ទេអត់ទេគឺខ្ញុំសរសើរអ្នកណាក៏ដោយមន្ត្រីណាក៏ដោយឲ្យតែធ្វើការយកចិត្តទុកដាក់ជាមួយនឹងបងប្អូនប្រជាពលរដ្ឋយកចិត្តទុកដាក់ការលំបាករបស់បងប្អូនប្រជាពលរដ្ឋគឺយើងតែងតែគោរពស្រឡាញ់គាត់ហើយណាមិនថាអ្នកណាទេមិនថាក្រុមគ្រួសារតកូលហ៊ុនក៏ដូចជាលោកហ៊ុនម៉ាណែតលោកសម្ដេចពុកអីទេណាបើសិនជាយើងយកខួរក្បាលមកគិតក្នុងការដឹកនាំហើយក្នុងការជួយប្រជាពលរដ្ឋខ្មែរឲ្យមានជីវភាពមួយដែលល្អប្រសើរណាមិនមានការរំលោភបំពានយកដីធ្លីពីចំណាក់ពីអុកញ៉ា។ ឯកឧត្តមដែលអាងខ្នងអាងខ្សែណាដែលអាងខ្នងអាងខ្សែរបស់ត្រកូលហ៊ុនហ្នឹងត្រូវយកចិត្តទុកដាក់ទៅនឹងមានដំណោះស្រាយឲ្យពួកគាត់ហើយត្រូវប្រជាពលរដ្ឋខ្លួនឯងនេះកំពុងតែក្រអ្នកខ្លះរកផ្ទះរកសម្បែងនៅរកដីនៅគ្មានទេក៏ប៉ុន្តែមិនដែលយកចិត្តទុកដាក់ជាមួយទេក៏ប៉ុន្តែបើយួនវិញវាយកចិត្តទុកដាក់ជាមួយខ្លាំងអាហ្នឹងវាសបញ្ជាក់ឲ្យឃើញថានៅពេលដែលគេនិយាយទៅគឺវាត្រូវគឺយើងរំអៀងទៅខាងយួនណាយើងរំអៀងទៅខាងយួនហេតុអីប្រជាពលរដ្ឋខ្លួនឯងលំបាកសឹងនឹងកន្លះប្រទេសឬក៏សឹងនឹង80%ទៅហើយអត់យកខួរក្បាលមកគិតរឿងប្រជាជនខ្លួនឯងបែរទៅជាយកខួរក្បាលទៅគិតរឿងប្រជាជនរបស់គេហើយជាពិសេសនោះយាយកញ្ជ្រុំស្អីគេយាយកញ្ជ្រុំម៉ែនសំអននេះដែលឡើងទៅឡើងផ្កាយផុតលេខផ្កាយ5អស់លេខនេះនេះហើយវាដូចស្និទ្ធជាមួយនឹងយួនសម្បើមឬក៏មួយយពាក់ហ្នឹងវាយួនទេក្នុងផ្ទៃក្នុងកិច្ចការផ្ទៃក្នុងការដឹកនាំរបស់ខ្មែរទាំងប្រមាណយួន40%ទៅហើយសឹង40%ទៅហើយហើយសួរថាសង្ឃឹមអីទៅថ្ងៃខាងមុខទៀតសួរថាកូនខ្មែរសង្ឃឹមអីបើយួនវាដឹកនាំនៅក្នុងក្របខ័ណ្ឌទាំងអស់តើឲ្យសង្ឃឹមអីខ្ញុំសួរសង្ឃឹមអីសូមសរសើរបងនិយាយចំចំអរគុណក្នុងការនិយាយយើងនិយាយហើយដើម្បីដាស់តឿនក៏ដូចជាមានការកែតម្រូវក៏ប៉ុន្តែរាល់ការនិយាយដោយការរិះគន់បែបធម្មតាបែបសុជីវធម៌ក៏ក្រុមរបស់ពួកគេនឹងវាអត់យកទៅជាស្ដាប់ដែរតាមពិតទៅខ្ញុំមិនដែលចង់និយាយជាប្រមាថមើលងាយស្អីទេខ្ញុំអត់ចង់ទៅចលក់បែបហ្នឹងទេពីព្រោះយើងដឹងហើយថាវាគឺជាសុជីវធម៌មួយដែលវាមិនល្អទៅហើយក៏ប៉ុន្តែអ្វីដែលអាក្រក់បំផុតនោះគឺពួកដែលនៅក្នុងរបបដេរឆានហ្នឹងវាតែងតែអស់ទាញបាទអស់ទាញយើងវាយប្រហារយើងពីនេះពីនោះឲ្យយើងនឹងឈឺចាប់នឹងឈឺចាប់ស្អិតទ្រូងជាមួយពួកវាហើយវាថាឲ្យខ្ញុំឈឺចាប់ជាមួយពួកហ្នឹងខ្ញុំមិនមានពេលឈឺចាប់ជាមួយពួកវាទេហើយខ្ញុំមានពេលតែសប្បាយជាមួយពួកវាទៅវិញសប្បាយបាទសប្បាយមួយយើងឆ្លើយតបទៅសប្បាយសប្បាយហើយណាមួយយើងក៏អត់សុខដែរដែលមានសត្វជាច្រើនចូលមកឲ្យយើងជីដើម្បីកំសាន្តអារម្មណ៍យើងយើងធ្វើអញ្ចឹងគឺវាល្អសម្រាប់អារម្មណ៍របស់យើងដែរគេហៅថាបើសិនជានៅក្នុងបទចម្រៀងគេហៅថាវា hit ហើយខ្ញុំមិនសូវជាប្រើពាក្យអសុរោះទៀតទេពេលនេះចាប់ពីពេលនេះតទៅពីព្រោះខ្ញុំបានលងខ្លួនជាមួយនឹងក្រុមអរគុណសន្តិភាពមកពេលគឺបាទគឺច្រើនដែរអញ្ចឹងយើងនឹងត្រូវកែតម្រូវពីព្រោះខ្ញុំគឺជាមនុស្សម្នាក់ដែលអាចធ្វើឲ្យយុវជនមួយចំនួនគាត់បានធ្វើដើរឲ្យវាដើរតាមខ្ញុំបាទអញ្ចឹងខ្ញុំត្រូវធ្វើអ្វីជាគំរូមួយហើយខ្ញុំនឹងកាត់បន្ថយឬក៏ព្យាយាមបាទហើយយើងនិយាយពាក្យធម្មតាប៉ុន្តែដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំនឹងធ្វើជាលក្ខណៈ distract វិញបាទយើងអត់ជេរទេក៏ប៉ុន្តែយើងលក្ខណៈធ្វើជា distract លក្ខណៈដាក់ភ្លេងជេរវិញបាទយើងកុំប្រើពាក្យជេរបាទអញ្ចឹងកុំឲ្យពួកវាបានចិត្តថាយើងលែងជេរវាអីវាមកជេរយើងអីប៉ុន្តែយើងចូលប្រមូលផ្ដុំធ្វើជាបទចម្រៀង distract វិញទៅហ្នឹងហើយហើយអញ្ចឹងគោលបំណងរបស់ខ្ញុំមួយដែលខ្ញុំធ្វើរាល់ការដែលខ្ញុំធ្វើគឺខ្ញុំតែងតែគិតខ្ញុំគិតបាទខ្ញុំធ្វើតែនៅពេលដែលខ្ញុំធ្វើទៅមានផលប្រយោជន៍អ្វីខ្លះសម្រាប់ប្រជាជនឬក៏គេហៅថាជាតិទាំងមូលគឺយើងធ្វើជាប្រយោជន៍រួមយើងអត់ធ្វើជាប្រយោជន៍បុគ្គលទេអញ្ចឹងរាល់សកម្មភាពឬក៏អ្វីដែលខ្ញុំធ្វើទាំងអស់គឺខ្ញុំមានគោលបំណងតែមួយគត់គឺខ្ញុំចង់ឃើញប្រទេសកម្ពុជាខ្ញុំចង់ឃើញប្រជាជនកម្ពុជាមានជីវភាពឬក៏មានហៅថាប្រាក់ខែឲ្យវាមានសមរម្យឲ្យសមរម្យណាបាត់កៅគាត់ឱកាសអស់ថ្មបងហ្វីដីខ្ញុំឲ្យសួរថាថ្ងៃហ្នឹងអត់មានលើកដៃលើកដៃណាអីលើកដៃអីថ្ងៃហ្នឹងថ្ងៃគេសម្រាប់ឲ្យទៅលើកដៃយ៉ាងម៉េចបងសម្រាប់ថ្ងៃអាទិត្យហ្នឹងហើយហើយបើកាក់ឋានមានការងារធ្វើគឺយើងធ្វើដល់ថ្ងៃច័ន្ទអីចឹងទៅខ្ញុំចូលចិត្តបងអរគុណបងប្អូនទាំងអស់គ្នាហើយ។ និយាយចំទៅខ្ញុំមានវីដេអូមួយដែរតែខ្ញុំមិនទាន់បានកាត់ទេខ្ញុំមិនទាន់បានធ្វើវីដេអូហ្នឹងក៏ចង់ផ្ដាំទៅដល់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជាដែលឲ្យពួកសំណោះដែលនិយាយខំនិយាយខំខ្ញុំចង់ផ្ដាំទៅថ្នាក់ដឹកនាំកម្ពុជាកម្ពុជាណាដែលមានគេហៅថាសម្រាមមនុស្សដែលគ្រប់គ្រងហើយធ្វើឲ្យខូចឈ្មោះដល់ថ្នាក់ដឹកនាំហ្នឹងណាហ្នឹងហើយដូចជាអាមួយដែលចំណាំតែតាំងរូបបាទមានហ៊ុនម៉ាណែតមានហ៊ុនសែនមានហ៊ុនស៊ីណាតអីហ្នឹងណាសិទ្ធិថ្នាក់ដឹកនាំមួយដែលគេគិតថាគេគោរពចឹងទៅហើយយកមកតាំងហើយដើរគម្រាមកំហែងគេថាខ្លួនឯងហ្នឹងជំនាញក្នុងឯកណាធំដុំចឹងណាទាំងដែលខ្លួនឯងហ្នឹងឆ្កែសតហើយនៅពេលដែលបុគ្គលទាំងហ្នឹងមានគេហៅថាអំណះអំណាងឬក៏អាងណាយកអា profile ដែលមានដែលខ្លួននឹងថតជាមួយនឹងថ្នាក់ដឹកនាំដូចជានាយករដ្ឋមន្ត្រីឪនាយករដ្ឋមន្ត្រីមីងនាយករដ្ឋមន្ត្រីអ៊ំនាយករដ្ឋមន្ត្រីហ្នឹងយកទៅអាងយ៉ាងដើរគម្រាមកំហែងគេគ្រប់បែបយ៉ាងវាធ្វើឲ្យអាប់អោនវាអាប់អោនជាមួយនឹងបុគ្គលសម្រាមបែបហ្នឹងដែរណាអានេះខ្ញុំចង់បញ្ជាក់ប្រាប់ទៅដល់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជាបើអាចណាកែតម្រូវក៏ដូចជាមានវិធានការទៅលើពួកបុគ្គលណាដែលអាងយ៉ាងហ្នឹងហើយដែលបានថតជាមួយថ្នាក់ដឹកនាំបន្តិចយកមកគម្រាមកំហែងគេថាខ្លួនឯងនឹងគឺជាកូនចៅឬក៏ជាក្មួយសាច់ឈាមអីជាមួយនឹងថ្នាក់ដឹកនាំដែរហ្នឹងអាហ្នឹងពួកបុគ្គលបែបហ្នឹងវាធ្វើឲ្យអាប់អោនទៅដល់តកូលរបស់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជាហ្នឹងហើយក៏ដូចជាថោកទាបទាំងអស់គ្នាតែម្ដងពីព្រោះអីយើងរាប់អានគេហៅថាខ្សែគប់ជាមួយនឹងមនុស្សសម្រាមទោះបីយើងខ្ពស់យ៉ាងណាក៏ដោយក៏យើងនៅតែជាសម្រាមដែរពីព្រោះយើងចូលគ្នាហើយមិនចឹងស្អាតណាស់បងស្អាតអីទៀតណាចិត្តតែដុតបងพูดចឹង និយាយអញ្ចឹងអ្វីដែលខ្ញុំសំណូមពរបានគួរតែមានវិធានការទៅលើពួកអស់ហ្នឹងទៅបាទឲ្យវាតាំងរូបតែវាទៅនៅពេលដែលយើងតាំងរូបជាមួយថ្នាក់ដឹកនាំយើងធ្វើអ្វីជារឿងល្អណាចែករំលែកព័ត៌មានឬក៏ដូចជារឿងអ្វីដែលជាសង្គមចង់បានអាហ្នឹងវាល្អប្រសើរប៉ុន្តែអាតាំងរូបថ្នាក់ដឹកនាំហើយទៅគម្រាមកំហែងគេទៅធ្វើគេហៅថាអាងយ៉ាងជេរប្រមាថគេគ្រប់បែបយ៉ាងណាធ្វើអីតាមចិត្តគម្រាមកំហែងគេចង់ចាប់គេដោយអាមួយអីគេបុនធឿនឃ្លាំងមឿងនោះអាហ្នឹងខ្ញុំមិនតន់ទេហើយខ្ញុំនឹងធ្វើវីដេអូមួយដើម្បីស្នើទៅដល់ថ្នាក់ដឹកនាំកម្ពុជាកម្ពុជាណាបើសិនជាយកបុគ្គលអញ្ចឹងអញ្ចឹងលក្ខណៈសម្រាមសម្រាមអញ្ចឹងយកទៅបៀតនឹងខ្លួនហើយលក្ខណៈថាវាអត់មានស័ក្តិសមជាមួយនឹងតកូលមួយដែលគឺជាតកូលដែលគេហៅថាជាកម្ពុជាថ្នាក់ដឹកនាំកម្ពុជាវាអត់មានសមប្រមាណទេសោះទៅឲ្យមនុស្សបែបហ្នឹងទៅចូលទៅដល់ក្បៀតបៀតខ្លួនអញ្ចឹងតែគាត់ថាជាមនុស្សម្នាក់ដែលកាកសម្រាមណាទៅធ្វើអញ្ចឹងវាខូចទាំងអស់បាទខូចទាំងពូជតែម្ដងខូចទាំងសន្តានទៅពេលដែលគេជេរទៅកុំខាងគេណាគេអសោះបាទព្រោះអីខ្ញុំចំណាំឃើញបែបហ្នឹងឯងខ្ញុំចំណាំឃើញខ្ញុំចំណាំមើលអឺបុគ្គលណាដែលមានការតាំងរូបជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាគឺតែងតែមានការគម្រាមកំហែងធ្វើទុកបុកម្នេញប្រជាពលរដ្ឋអ្នកដែលគេហ្នឹងចង់និយាយអីឬក៏គេ comment ទៅកាន់អ្នកណាម្នាក់អញ្ចឹងទៅវាតែងតែចូលមក comment គេហើយវាចូលទៅគម្រាមកំហែងគេទៀតណែអញ្ចឹងណាហើយសួរថានៅពេលដែលពួកវាធ្វើសកម្មភាពបែបហ្នឹងថ្នាក់ដឹកនាំកម្ពុជាកម្ពុជាដែលមានមុខមានមាត់នេះបុគ្គលសម្រាមបែបហ្នឹងធ្វើបែបហ្នឹងតើនៅពេលដែលគេដេះដៀលគេជេរទៅគេប្រមាថទៅតើថ្នាក់ដឹកនាំហ្នឹងយកមុខទៅទុកឯណាតែយកមនុស្សកាកសម្រាមយកទៅធ្វើបែបហ្នឹងដែលរូបឯងមានខ្លួនដូចជាករណីលេងចនាមកទល់ពេលនេះបោកលុយប្រជាពលរដ្ឋរាប់លានដុល្លារណាគ្មានដំណោះស្រាយឲ្យប្រជាពលរដ្ឋដោយសារអីដោយសារតែមានខ្នងបង្អែកអាថ្នាក់ដឹកនាំតែវាគឺជាឲ្យពួកវានឹងគឺជាមានកម្លាំងហៅ energy ឲ្យមាន power សម្រាប់បោកប្រាស់ប្រជាពលរដ្ឋដល់ពេលអញ្ចឹងទៅដល់ពេលវាមានរឿងអាស្រូវអញ្ចឹងតើខ្មាស់គេខ្មាស់គេអត់ដល់ពេលគេជេរទៅអាដេរឆាមអាដឹកនាំបែបចេញចុះឈឺទេឈឺទេឈឺខ្មាស់គេអត់មិនចង់ឲ្យគេដេះដៀលទេក៏ប៉ុន្តែអត់មានធ្វើអ្វីឲ្យល្អអត់មានធ្វើអ្វីឲ្យសមនឹងស័ក្តិសមនឹងឋានៈនឹងអ្វីដែលខ្លួនឯងកំពុងតែធ្វើទេវាមិនស្មើនឹងខ្ញុំធ្វើសំណង់ទេនិយាយខ្លីទៅខ្ញុំធ្វើសំណង់ក៏ខ្ញុំមានការគិតពិចារណាដែរតើបុគ្គលណាគួរតែរាប់អានបុគ្គលណាមិនគួររាប់អានណា។ ទៅយកមនុស្សកាកសំដល់សម្រាមសម្រាមយកទៅបៀតខោមិនខោអាវមិនអាវទៅចូលរួមកម្មវិធីខ្ញុំដឹងថាពួកនឹងវាធ្វើដើម្បីអីដើម្បីតែអង្គប្រចាំខែឬក៏ប្រាក់ខែប្រចាំខែមួយខែប្រហែលម៉ឺន40ម៉ឺនហ្នឹងទេក៏ប៉ុន្តែយើងជាថ្នាក់ដឹកនាំនេះគួរតែមានចាត់វិធានការលើពួកនឹងត្រូវតែបោះសម្អាតរឿងអាអ្នកដែលមានរូបតាំងជាមួយថ្នាក់ដឹកនាំកម្ពុជាកម្ពុជាហើយយកទៅគម្រាមកំហែងប្រជាពលរដ្ឋនេះវាធ្វើអញ្ចឹងវាធ្វើឲ្យប្រជាពលរដ្ឋកាន់តែស្អប់ឲ្យគេឈ្មោះរបស់យើងវាកាន់តែស្លឺរលួយវាកាន់តែស្លឺរលួយមានឋានៈមានតួនាទីតិចតួចគម្រាមកំហែងយកឈ្មោះថ្នាក់ដឹកនាំយកមកបាំងមុខណាអាហ្នឹងវាជារឿងមួយគួរឲ្យអត់ម៉ាស់បំផុតសម្រាប់ថ្នាក់ដឹកនាំមួយដែលថាគេស្គាល់ចោះហ្នឹងហើយជារដ្ឋស្គាល់ចាំងខ្លះគេគ្រប់គ្រងខ្លះគេមិនគ្រប់គ្រងហ្នឹងហើយគួរតែមានចំណាត់ការលើពួកហ្នឹងទៅតាមពិតខ្ញុំអត់ចេះជេរទេប៉ុន្តែដោយសារវាមានសន្តានបែបហ្នឹងវាមានមនុស្សដែលសន្តានបែបហ្នឹងតែមានអាងយ៉ាងថាខ្លួនឯងហ្នឹងបានថតរូបជាមួយសម្ដេចអាខ្លះធ្វើសន្តិសុខទេបានប៉ែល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 ផងឈ្មោលខំប្រឹងឈ្មោលទៅថតរូបជាមួយថ្នាក់ដឹកនាំអីចឹងទៅហើយយកមកតាំងមកដើរគម្រាមគេណែវាទៅចឹងរឿងនេះវាអញ្ចឹងអានេះផ្លូវក្រុមដីបងប្អូនទាំងអស់គ្នាទៅខ្ញុំបើចូលក្រុមហ៊ុនកន្លែងហ៊ុនកដាមខ្ញុំចូលហ៊ុនកដាមវាគិតហើយឥឡូវនេះដូចអត់ដឹងអាម៉េចទេមកជះនេះធម្មជាតិដូចជាវាលេងសើចជាមួយនឹងធម្មជាតិដល់ហើយលេងសើចជាមួយនឹងលោកខ្ញុំបើឲ្យខ្ញុំនិយាយបើឲ្យខ្ញុំថាពួកដែលកាន់កិច្ចការងារមួយចំនួននៅក្នុងស្រុកខ្មែរហ្នឹងណាមួយចំណេះដឹងរបស់ពួកវាមួយចំនួននិយាយមួយចំនួនទៅចោះហ្នឹងវាអត់មានស្មើអីនឹងខ្ញុំទេអត់ស្មើអត់ស្មើសោះតែមកសួស្តីបងបាទសួស្តីឈឺឈឺនិយាយត្រង់និយាយរឿងចំណេះដឹងពួកខ្លះវាអត់មានអីត្រូវមានចំណេះដឹងអីលើខ្ញុំទេព្រោះការនិយាយរបស់ល្ងងអារតនៈនោះល្ងងសុតអានោះគោសុតតែគាត់ថាវាបាននៅអាបុកែខាងមុខក្រាស់ខួស្ពឹកហ្នឹងណាវាចេះជំនាញវាត្រង់នឹងមួយខ្ញុំសរសើរវាសរសើរវាសរសើរត្រង់ថាវាចេះជំនាញនឹងច្បាស់អាមុខក្រាស់ខួស្ពឹកជេរមិនឈឺមិនដឹងថាជេរមិនវាឈឺប្រជាពលរដ្ឋឲ្យតែឃើញមុខអានោះស្អប់ចុយប្រាយអ្នកនៅកូរ៉េមួយចំនួនខំប្រឹងនិយាយដើម្បីអីទៅខ្មែរវិញចង់មានការងារធ្វើមួយពីព្រោះដឹងថាខ្លួនឯងហ្នឹងអត់មានសមត្ថភាពឬក៏អត់មានលទ្ធភាពក្នុងការនៅប្រទេសកូរ៉េទេឬក៏អាចរៀនបដូរវីសានៅប្រទេសកូរ៉េបានទេទៅខំប្រឹងនិយាយលើកជើងត្រក្រអែបអបអាណែកអាណប់គេអញ្ចឹងទៅទោះបីគេពេលខ្លះមានកម្មវិធីគេមិនហៅប៉ុន្តែខ្ញុំត្បុលក្បាលទៅទៅទៅអញ្ចឹងណាដើម្បីអីចង់បានការងារនៅស្រុកខ្មែរគេឲ្យធ្វើតិចតួចទៅអាសូរតនៈហ្នឹងនៅក្រេហ្នឹងវាមិនធ្វើអញ្ចឹងដល់ពេលទៅវិញឃើញបានការងារអញ្ចឹងទៅវាមានអីទៀតធ្វើឆ្កែទៅអញ្ចឹងស្បែកក្រាស់មុខក្រាស់ខ្មឹកអញ្ចឹងទៅធ្វើអញ្ចឹងគេជេរឯងទូទាំងប្រទេសអត់មានឈឺក្បាលលុបអីវាព្រោះវាមិនមែនមានខួរមនុស្សណាវាខួរឆ្កែហ្នឹងឃើញរាល់ថ្ងៃវាមានការងារវាធ្វើអញ្ចឹងមានប្រាក់ខែវាចាយទៅបាទធ្វើអញ្ចឹងមួយខែ4 500ក៏វារស់ស្រួលហើយមិនអញ្ចឹងត្រូវអត់បងប្អូនតែយើងនេះយើងមិនមែនទៅឃើញអាក្រក់ថាល្អឃើញសថាខ្មៅទេអាឃើញខ្មៅថាខ្មៅអាឃើញអាក្រក់ថាអាក្រក់វាអត់ចេះអញ្ចឹងព្រោះឯមនុស្សយើងគេជេរឈឺខ្ញុំនិយាយមែនណាណាក៏ដោយបងប្អូនខ្មែរដែលនៅពេលដែលខ្ញុំធ្វើខុសចូលជេរមកជេរខ្ញុំខ្ញុំធ្វើខុសខ្ញុំឈឺណាប៉ុន្តែបើសិនជាខ្ញុំនិយាយទៅក្រុមឆ្កែសន្តិភាពមកក្រុមនឹងចូលមកជេរខ្ញុំឬក៏អីខ្ញុំអត់ឈឺទេពីព្រោះខ្ញុំដឹងថាពួកវាគឺគ្មានរូបវិញ្ញាណទេប៉ុន្តែសារខ្ញុំធ្វើអីឧទាហរណ៍ថាខុសអីមួយបងប្អូនចូលមកជេរខ្ញុំខ្ញុំឈឺមកមិនមែនមកម្នាក់មកម្ដុំ ទូទាំងប្រទេសហ្មងទាំងក្រៅប្រទេសទាំងក្នុងប្រទេសជេរយើងយើងមានអារម្មណ៍ថាឈឺប៉ុន្តែអាហ៊ុងរតនានេះគឺវាជាអត់ឈឺទេអត់ឈឺទេហ្មងខ្ញុំមើលគេជេរអត់ឈឺអញ្ចឹងខ្ញុំបានតំណែងធំបាត់ហើយតែខ្ញុំគេជេរឈឺដល់ពេលកាលណាដែលគេជេរឈឺខ្ញុំអត់មានអីចង់បានតំណែងទេខ្ញុំចង់បានតែការធ្វើសំណងខ្ញុំធម្មតាហើយគេថាអូជេរទៅឯងកំបឹងជេរកំបឹងនេះទៅកំបឹងនិយាយទៅអនាគតទៅឯងឡើងមេហើយបាទខ្ញុំឡើងមេអនាគតទៅគឺខ្ញុំឡើងមេការបាទមេការសំណងចុះអញ្ចឹងគ្មានអ្វីដែលប្រាថ្នាជាងនឹងទេខ្ញុំអត់ប្រាថ្នាអីលើនឹងទេហើយក៏មិនចង់ឡើងទៅធ្វើមេស្អីមេដឹកនាំស្អីណាអូយអត់ទេខ្ញុំចង់ឡើងជាមេដឹកនាំគឺមេដឹកនាំteam សំណងរបស់ខ្ញុំធ្វើការសំណងធម្មតាហើយសួរថានៅពេលដែរជាតិត្រូវការតើ team សំណងមេសំណងហ្នឹងមកអាចមកធ្វើការដឹកនាំយុវជនចូលរួមកម្មវិធីបាតុកម្មអីមួយដើម្បីទាមទារនេះនោះធ្វើបានធ្វើបានចឹងរាល់ថ្ងៃចឹងសម័យសម័យមានអីទោះបីក្រអត់លុយ100ក៏អត់មានបានទៅសុំរបបឆ្កែសន្តិភាពយកមកស៊ីអត់លុយ100ធ្វើការម្ដងបានលុយមកចាយធម្មតាសម័យសម័យមិនចឹងសួស្តីបង។